យើងរៀនចាំមាន់មិនមែនគ្រាន់តែគ្រាន់តែចាំថាថាដាក់ចំណីឲ្យស៊ីដាក់ទឹកឲ្យស៊ីហើយបោសសម្អាតហើយប៉ុណ្ណឹងហើយគ្រប់គ្រាន់ពេលមាន់ឈឺរត់ទៅរកពេទ្យបាទមិនមែនតែប៉ុណ្ណឹងទេបងណាការចាំមាន់មិនមែនវាមិនមែនគ្រាន់តែរឿងប៉ុណ្ណឹងទេមួយទៀតការស្វែងយល់ពីជំងឺការស្វែងយល់ពីថ្នាំហើយគឺយើងរៀនណាបងប្អូនពាក្យនឹងថារៀនចិញ្ចឹមហ្នឹងរៀនចិញ្ចឹមបានន័យថារៀនហើយចិញ្ចឹមឬក៏តែចិញ្ចឹមបដារៀនបដាក៏វាមិនជាទាស់ខុសអីដែរការងារទាំងឡាយណាខ្លះវាថ្មីពេកយើងធ្វើបដាយើងអាចរៀនបដាទៅប៉ុន្តែទម្រង់នៃការរៀនវាខុសគ្នាឧទាហរណ៍ការណែនាំពីថ្នាំអញ្ចឹងវាសភៅដែលខ្ញុំបានសរសេរអញ្ចឹងនៅលើសបកថ្នាំគឺបង្រៀនឲ្យបងប្អូនចេះមើលថ្នាំជៀសវាងឲ្យបងប្អូនទិញថ្នាំដែលកញ្ចប់កញ្ចប់ដែលគេផ្សំរួចស្រេចដោយមិនដឹងថាមានសមាធាតុកម្មស្អីខ្លះណាយើងចង់និយាយថាមិនដឹងថាលាយផ្សំថ្នាំអីខ្លះនិយាយខ្លីទៅងាយស្រួលស្ដាប់តែក្នុងកញ្ចប់កញ្ចប់នោះមិនដឹងថាវាដាក់មិនដឹងថាគេដាក់លាយថ្នាំអីខ្លះហើយមិនដឹងថាថ្នាំខ្លះហ្នឹងវាហួសសុពលភាពឬក៏យ៉ាងម៉េចយើងអត់ដឹងហើយរឿងដែលសំខាន់នោះវាមិនមែនគ្រាន់តែប៉ុណ្្នឹងទេសំខាន់ថាតើបងប្អូនបានរៀនអីខ្លះពីអាថ្នាំនោះឧទាហរណ៍តែបងប្អូនទិញថ្នាំពីនរណាម្នាក់ដែលគេផ្សំរួចស្រេចយកមកហើយបងប្អូនយកមកព្យាបាលជាបាទព្យាបាលទៅជាប៉ុន្តែបងប្អូនដឹងថាអាថ្នាំនោះវាផ្សំពីអីខ្លះយើងអត់ដឹងទេអញ្ចឹងយើងដាច់ខាតត្រូវទៅរកបុគ្គលនោះជាលើកទី2ជាលើកទី3ហ្នឹងហើយហើយបើសិនជាថ្ងៃណាយើងចាំយូរទៅយូរទៅយើងត្រូវពឹងផ្អែកទៅលើគាត់ទាំងស្រុងហើយយើងអត់បានរៀនទេយើងអត់បានរៀនថានៅជំងឺដែលយើងកំពុងតែជួបប្រទះហ្នឹងសត្វយើងកំពុងតែមានហ្នឹងហើយថ្នាំដែលយើងយកមកប្រើហ្នឹងមិនដឹងថាថ្នាំអីខ្លះដែលយើងថ្ងៃក្រោយទៅឧទាហរណ៍តែយើងទៅទិញពីគាត់អត់បានយើងមិនដឹងថាទៅទិញថ្នាំអីព្រោះយើងអត់បានដឹងអត់បានរៀនពីអាហ្នឹងណាចឹងបានវិធីដែលខ្ញុំបង្រៀនគឺខ្ញុំបង្រៀនឲ្យបងប្អូនចេះកំណត់ចំណាំទៅលើសបកថ្នាំហើយសមាសធាតុសកម្មវាវាមានអីហើយនៅក្នុងក្រុមរបស់ខ្ញុំក៏ចឹងដែរខ្ញុំអត់ផ្សំថ្នាំលក់ឲ្យគាត់ទេហ្នឹងហើយគឺបង្រៀនប្រាប់ពីឈ្មោះថ្នាំប្រាប់ពីសមាសធាតុថ្នាំនៅក្នុងហ្នឹងអីខ្លះអីខ្លះដល់ថ្ងៃក្រោយគាត់រកឈ្មោះអាថ្នាំដែលកំពុងតែប្រើហ្នឹងអត់បានគាត់ក៏អាចទៅទិញថ្នាំផ្សេងដែលមានសមាសធាតុសកម្មដូចគ្នាយកមកព្យាបាលមាន់គាត់បានដែរអាហ្នឹងណាអាហ្នឹងជាអីដែលយើងត្រូវរៀនហ្នឹងហើយអញ្ចឹងសភៅនេះមិនមែនគ្រាន់តែបរៀនឲ្យបងប្អូនដឹងថាវីតាមីនយើងប្រើវាម៉េចថ្នាំអីខ្លះដែលយើងត្រូវប្រើបាទហើយប្រើរបៀបម៉េចនោះទេប៉ុន្តែសំខាន់យើងត្រូវរៀនឲ្យស្គាល់ថាជំងឺណាដែលអាចប្រើថ្នាំព្យាបាលបានជំងឺណាដែលយើងត្រូវធ្វើវ៉ាក់សាំងការពារហើយជំងឺនីមួយៗហ្នឹងវាបង្កហេតុមកពីអីវាចម្លងរបៀបម៉េចគេណាហើយយើងការពារវាម៉េចហ្នឹងគឺបង្រៀនទាំងអស់នៅក្នុងសភៅហ្នឹងពួកយើងក្តាប់បានទៅលើ5គោលការណ៍ទី1ឈ្មោះជំងឺទី2រោគសញ្ញាទី3ការចម្លងទី4វិធានការការពារហើយនិងទី5គឺព្យាបាលហ្នឹងតែម្ដងអាហ្នឹងគឺក្តាប់អាហ្នឹងរឹសគល់ហើយរឹសគល់របស់ជំងឺគឺយើងនៅក្នុង5គោលការណ៍ហ្នឹងអញ្ចឹងណា។